Pol Pot គឺជាលេខាបក្សកុម្មុយនីស្តកម្ពុជាដែលជាតំណែងខ្ពស់បំផុតនៅក្នុងបក្សនិងជានាយករដ្ឋមន្ត្រីនៃរបបកម្ពុជាប្រជាធិបតេយ្យដែលគេស្គាល់ថាជារបបខ្មែរក្រហមឬរបបប៉ុលពតប៉ុលពតគឺជាមនុស្សដ៏អាចកម្បាំងម្នាក់ដែលចំណាយពេលភាគច្រើននៃជីវិតរបស់គាត់រស់នៅក្នុងការលាក់កំបាំងសូម្បីតែឈ្មោះនិងថ្ងៃខែឆ្នាំកំណើតក៏ប៉ុលពតបានផ្លាស់ប្ដូរដែរប៉ុលពតតាមពិតមានឈ្មោះដើមថាសឡុតសកើតនៅភូមិព្រៃស្បូវក្នុងខេត្តកំពង់ធំគេដឹងថាប៉ុលពតស្លាប់នៅថ្ងៃទី15ខែមេសាឆ្នាំ1998ក៏ប៉ុន្តែប៉ុលពតកើតនៅថ្ងៃណាខែណាឆ្នាំណានៅតែជាបញ្ហាមិនច្បាស់លាស់ដដែលយោងតាមវិទ្យុជាតិកម្ពុជាប្រជាធិបតេយ្យដែលបានផ្សាយនៅឆ្នាំ1977ប៉ុលពតកើតនៅឆ្នាំ1925ក៏ប៉ុន្តែយោងតាមឯកសារជាច្រើនដែលអាណាព្យាបាលបារាំងបានតម្កល់ទុកនៅឆ្នាំ1950ប៉ុលពតឬសឡុតសកើតនៅថ្ងៃទី25ខែឧសភាឆ្នាំ1928ចំណែកប៉ុលពតខ្លួនឯងបានអាងថាថ្ងៃខែឆ្នាំកំណើតពិតរបស់គាត់គឺខែមករាឆ្នាំ1925ក៏ប៉ុន្តែគាត់បានបន្ថយអាយុ3ឆ្នាំដោយចុះនៅក្នុងបញ្ជីជាតិថាកើតនៅឆ្នាំ1928ទៅវិញសឡុតសកើតនៅក្នុងគ្រួសារត្រកូលកសិករស្ដុកស្ដំមួយនៅខេត្តកំពង់ធំឪពុករបស់សឡុតសឈ្មោះប៉ែនសឡុតម្ដាយឈ្មោះសុកណែមសឡុតសមានបងប្អូនទាំងអស់9នាក់ក្នុងនោះប្រុស7នាក់និងស្រី2នាក់សឡុតសគឺជាកូនទី8យោងតាមលោក David Chandler គ្រួសាររបស់សឡុតសមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងព្រះបរមរាជវាំងនៅក្នុងទសវត្សរ៍ឆ្នាំ1920បងស្រីជដូនមួយម្នាក់របស់សឡុតសឈ្មោះមៀកគឺជាអ្នករួមរបាំព្រះរាជទ្រព្យប្រចាំព្រះបរមរាជវាំងក្រោយមកមៀកក៏បានក្លាយទៅជាស្នំឯករបស់ព្រះអង្គម្ចាស់ស៊ីសវត្តមុនីវងហើយទទួលបានតំណែងជាខុនព្រះមនាងដែលមានអំណាចត្រួតលើស្រីទាំងអស់នៅក្នុងវាំងបងប្រុសច្បងរបស់សឡុតសឈ្មោះសឡុតសួងក៏ជាបុគ្គលិកម្នាក់បម្រើការនៅក្នុងការិយាល័យពិធីការនៃព្រះបរមរាជវាំងដែរមនុស្សប្រមាណក្រោយមកប្អូនស្រីរបស់សឡុតសឈ្មោះសារឿនក៏បានចូលបោកបម្រើការនៅក្នុងក្រុមរបាំព្រះរាជទ្រព្យហើយក៏បានក្លាយទៅជាស្នំឯករបស់ព្រះបាទស៊ីសវត្តមុនីវងដូចជាមៀកដែរនៅឆ្នាំ1934សឡុតសដែលកាលនោះមានអាយុ6ឆ្នាំបើគិតតាមថ្ងៃខែឆ្នាំកំណើតនៅក្នុងបញ្ជីជាតិនៅបងប្រុសម្នាក់ទៀតឈ្មោះសឡុតឆៃត្រូវបានគ្រួសារបញ្ជូនពីកំពង់ធំឲ្យមករស់នៅភ្នំពេញជាមួយមៀកនិងសួងដែលជាបងមិនយូរប៉ុន្មានក្រោយពីមកដល់ភ្នំពេញសឡុតសក៏បានទៅបួសរៀនធម៌និងភាសាខ្មែរនៅវត្តបទុមអដីដែលស្ថិតនៅជាប់នឹងព្រះបរមរាជវាំងគូបញ្ជាក់ថានៅពេលនោះប្រទេសកម្ពុជាកំពុងស្ថិតក្រោមអាណាព្យាបាលបារាំងហើយនៅតាមសាលារៀនរបស់រដ្ឋគេតម្រូវឲ្យរៀនជាភាសាបារាំងនៅក្នុងបទសម្ភាសន៍ជាមួយអ្នកកសែតបរទេសពេលកំពុងកាន់តំណែងជានាយករដ្ឋមន្ត្រីប៉ុលពតបានរៀបរាប់យ៉ាងដូចនេះថាខ្ញុំជាកូនចៅរបស់កសិករស្លាប់ពីតូចស្លាប់ទៅរួមរស់ធ្វើការងារស្រែចម្ការមើលពុកម៉ែហើយក្រោយមកមកនៅវត្តជាទំនៀមទម្លាប់ដើម្បីរៀនសូត្រសាក្រោយពីបានបួសរៀនអស់ប្រមាណខែមកនៅឆ្នាំ1936សឡុតសក៏បានចូលរៀននៅសាលាបឋមសិក្សាកាតូលិកមួយនៅជិតព្រះបរមរាជវាំងសាសនៅសាលានោះច្រើនតែជាគមន្ត្រីរាជការឬអ្នកមានឋានៈធំដុំហើយថ្លៃសាលានោះទៀតសោតក៏មានតម្លៃខ្ពស់ដែរនៅក្នុងអំឡុងពេលនោះមានព្រឹត្តិការណ៍មួយចំនួនបានកើតមានឡើងដែលអាចជាឥទ្ធិពលដល់គំនិតរបស់សឡុតសជាពិសេសគំនិតបែបជាតិនិយមទី1នៅពេលដែលសឡុតសទើបតែបានចូលរៀននៅសាលាបឋមសិក្សាសិនងប់ថាញ់សឹមវ៉ានិងប៉ាឈឿនដែលធ្វើការនៅវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតក្នុងក្រុងភ្នំពេញបានទទួលការអនុញ្ញាតពីអាជ្ញាធរបារាំងឲ្យបោះផ្សាយកាសែតជាភាសាខ្មែរមួយឈ្មោះនគរវត្តដែលជាកាសែតភាសាខ្មែរលើកដំបូងបង្អស់នៅប្រទេសកម្ពុជាកាសែតនគរវត្តបានចុះផ្សាយនៅអត្ថបទវិចារណកថាជាច្រើនដែលបង្ហាញអំពីគំនិតជាតិនិយមសឡុតសដែលរស់នៅជាមួយបងប្រហែលជាបានអានកាសែតនេះជាប្រចាំពីព្រោះថាបើយោងតាមលោក David Chandler មាននឹងសួងដែលត្រូវជាបងរបស់សឡុតសបានជាវកាសែតនគរវត្តមកអានជាប្រចាំព្រឹត្តិការណ៍សំខាន់មួយទៀតគឺនៅពេលដែលសឡុតសរៀនចិត្តចប់បឋមសិក្សានៅចន្លោះឆ្នាំ1940និងឆ្នាំ1941បារាំងបានច្បាំងចាញ់អាឡម៉ង់ក្នុងសង្គ្រាមលោកលើកទី2ក៏បានយកព្រមឲ្យថៃកាត់យកទឹកដីខេត្តបាត់ដំបងនិងសៀមរាបរបស់ខ្មែរទៅគ្រប់គ្រងដែលជាហេតុបណ្ដាលឲ្យប្រជាជនកម្ពុជាមានកំហឹងយ៉ាងខ្លាំងសម្បីតែប្របានមនីវងក៏ខ្ញាល់នឹងការបាត់បង់ទឹកដីនេះយ៉ាងខ្លាំងដែររហូតដល់សម្ដេចព្រះទ័យចាក់ចេញពីព្រះបរមរាជវាំងទៅគង់នៅខេត្តកំពង់ឆ្នាំងហើយបដិសេធឈប់និយាយភាសាបារាំងរហូតដល់ព្រះអង្គចូលទីវង្គត់នៅឆ្នាំ1941ទំនងជាហេតុការណ៍ទាំងពីរនេះហើយដែលបានជះឥទ្ធិពលដល់គំនិតរបស់សឡុតសដែលនៅជាកុមារនៅឡើយឲ្យមានគំនិតស្អប់បរទេសនិងមានគំនិតជាតិនិយមនៅឆ្នាំ1942សឡុតសបានចប់ឈ្មោះនៅក្នុងចំណោមសិស្ស20នាក់
ដែលត្រូវបានជ្រើសរើសឲ្យទៅរៀននៅអនុវិទ្យាល័យមួយឈ្មោះអនុវិទ្យាល័យព្រះសីហនុដែលបារាំងទើបនឹងបង្កើតនៅខេត្តកំពង់ចាមនៅថ្ងៃទី 20ខែកក្កដាឆ្នាំ1974នៅទីក្រុងភ្នំពេញបាតកម្មដ៏ធំមួយត្រូវបានរៀបចំឡើងប្រឆាំងនឹងបារាំងបាតកម្មនេះកើតឡើងក្រោយពីអាជ្ញាធរបារាំងបានចាប់ខ្លួនព្រះសង្ឃខ្មែរ២អង្គគឺអាចារ្យហែមឈៀវនិងនួនដួងដែលបានទេសនាប្រឆាំងនឹងបារាំងបាតកម្មនេះត្រូវបានដឹកនាំដោយសេនាធ
ngay đại sở lọt xó chạy tranh bị phong bình tới cầm phong chám, dư mà nãy đăng bàn tế thật ta sở lọt xó bàn chú rùm được không bà tạc cảm nít đại rưu cỏ ọt. Nâng ai nụ vịt chơi lại bệnh xe hà nụ khai cầm phong chám, sở lọt xó bàn chúc cho mùi nâng hù nầm, hù dốn nâng khiêu xâm phón, đại rí nơi tì nụ đại. Nè tặng nít sau ta chỉ cô nè chạy đắng hay sau ta chỉ nè riêng bù cái, hay đại cả lời mốc sau ta bàn khai từ chi mê đường nóng xâm khăn rồi bỏ cho lần nào khám ai cỡ hòm. Còn bà tay mệt phẹt chất sân đất bóng phát rồi bỏ sở lọt xo nè bế nụ, cứ luôn nón, ôn bọc rồi bỏ luôn nón. Bà hai chị đưa xa ta tìm nè tìm nông mất tập hiếp cho mùi mê đường nóng khám ai cỡ hòm nè hói bàn chi nửa chăm mùa bóng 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 chất sập rám, luôn nón mình bồm chạy chân bì tì cỡng phòng bình, đòi mô bì kết ក៏ប៉ុន្តែលន់នន់ត្រូវបានខ្មែរក្រហមសំណប់ចោលព្រៀងៗក្រោយពីដណ្ដើមកាន់កាប់ទីក្រុងភ្នំពេញនាយីអឹមពីអតចរិតរបស់សឡុតសវិញបើយោងតាមសិស្សដែលរៀនជាមួយសឡុតសនៅអនុវិទ្យាល័យកំពង់ចាមសឡុតសគឺជាមនុស្សសម័យម្នាក់មិនសូវនិយាយស្ដីច្រើនចូលចិត្តលេងបាល់ទាត់និងបាល់បោះជាមនុស្សរស់រាយនិងចេះគួរសមហើយជាមនុស្សមិនបង្ហាញអំពីមហិច្ឆតាចង់ធ្វើអ្វីឲ្យបានធំដុំនោះទេសឡុតសខ្លួនឯងក៏ធ្លាប់បានអះអាងដូច
យោងតាមលោក David Chandler ស្លុតសរៀនមិនពូកែនោះទេគឺរៀនបានត្រឹមតែចប់មជ្ឈមភាគប៉ុណ្ណោះហើយពេលខ្លះមិនតែបានចប់មជ្ឈមភាគផងនៅឆ្នាំ1947ស្លុតសបានបញ្ចប់ការសិក្សានៅអនុវិទ្យាល័យកំពង់ចាមហើយផ្ទុយពីសិស្សរួមសាលាមួយចំនួនដូចជាខៀវសំផនជាដើមដែលបានចូលរៀននៅវិទ្យាល័យ Precise Sivat ដែលជាវិទ្យាល័យដ៏ល្បីល្បាញនៅភ្នំពេញស្លុតសបានទៅចូលរៀននៅសាលាបច្ចេកទេសមួយនៅក្នុងខណ្ឌរសៃកែវក្រុងភ្នំពេញដែលយកជំនាញខាងជើងដែកបាទតាមលោក David Chandler ស្លុតសទៅរៀននៅសាលាបច្ចេកទេសនោះមិនមែនដោយសារតែគាត់ស្រឡាញ់ចូលចិត្តមុខជំនាញនេះទេក៏ប៉ុន្តែមកពីគាត់ប្រឡងចូលវិទ្យាល័យស៊ីសវ័តមិនជាប់ក៏ប៉ុន្តែបើទោះជាមិនបានចូលរៀននៅវិទ្យាល័យស៊ីសវ័តក៏ពិតមែនស្លុតសបានខ្លាយទៅជាមិត្តជិតស្និទ្ធជាមួយនឹងសិស្សម្នាក់មកពីវិទ្យាល័យស៊ីសវ័តគឺអៀងសារីយោងតាមលោកគីវ៉ាន់សាក់ដែលជាមន្ត្រីថ្នាក់ដឹកនាំគណៈបកប្រជាធិបតេយ្យស្លុតសនិងអៀងសារីបានចូលរួមយ៉ាងសកម្មជួយគណៈបកប្រជាធិបតេយ្យក្នុងពេលបោះឆ្នោតជាតិនៅឆ្នាំ1947នៅពេលនោះគណៈបកប្រជាធិបតេយ្យដែលមានអ្នកអមចាស់ស៊ីសវ័តយុទ្ធវងជាប្រធានបានទទួលជ័យជំនះយ៉ាងលើសលប់ដោយដណ្ដើមបាន60អាសនៈក្នុងចំណោមអាសនៈសរុបទាំង75នៅរដ្ឋសភា២ឆ្នាំក្រោយមកនៅឆ្នាំ1949ស្រុលសបានទទួលអាហារូបករណ៍ដើម្បីទៅបន្តការសិក្សានៅប្រទេសបារាំងផ្នែកអេឡិចត្រូនិកសំណួរសួរថាហេតុអ្វីបានជាស្រុលសដែលរៀនមិនសូវពូកែផងក៏ប៉ុន្តែបែរជាទទួលបានអាហារូបករណ៍ទៅរៀននៅប្រទេសបារាំងបែបនេះនេះប្រហែលជាមកពីហេតុផលសំខាន់ពីរទី1នៅពេលនោះក្រសួងអប់រំស្ថិតក្រោមការគ្រប់គ្រងរបស់គណៈបកប្រជាធិបតេយ្យដែលឈ្នះឆ្នោតកាលពីឆ្នាំ1947ប្រហែលជាដោយសារតែស្លុតសបានជួយធ្វើការឃោសនាបោះឆ្នោតឲ្យគណៈបកប្រជាធិបតេយ្យទើបរដ្ឋមន្ត្រីក្រសួងអប់រំផ្ដល់អាហារូបករណ៍ឲ្យស្លុតសទៅរៀននៅប្រទេសបារាំងទី2នៅពេលនោះមិនសូវជាមានកូនខ្មែរណាមានជំនាញខាងអេឡិចត្រូនិកនោះទេប្រហែលជាមកពីហេតុនេះហើយបានជាក្រសួងអប់រំកម្ពុជាបញ្ជូនស្លុតសដែលរៀននៅសាលាបច្ចេកទេសឲ្យទៅបន្តការសិក្សាផ្នែកបច្ចេកទេសអេឡិចត្រូនិកនៅប្រទេសបារាំងទោះជាក្នុងហេតុផលណាមួយក៏ដោយស្រុលសបានក្លាយទៅជាសិស្សមួយរូបក្នុងចំណោមសិស្សពូកែទាំង21រូបដែលត្រូវបានរដ្ឋាភិបាលបញ្ជូនទៅរៀននៅប្រទេសបារាំងនៅឆ្នាំ1949គឺនៅប្រទេសបារាំងនោះហើយដែលស្រុលសបានក្លាយទៅជាជនគុនមូនីស្ត